OK បងដូចនេះគឺយើងត្រូវជួសថ្មីអញ្ចឹងដើម្បីជួសថ្មីរស់បានដូចរឹសដែលវាសេះសល់នេះអានេះវាអត់តន់ពុកផុយទេបងនៅពេលអត់តន់ពុកផុយគឺវានៅមានអាពពួកបាក់តេរីពពួកកាឌាពួកអីវានៅមកស៊ីបាទហើយអ្វីដែលបញ្ហាជាងហ្នឹងគឺអាមេរោគនេម៉ាតូដដែលនៅក្រោមដីដែលវាបង្កឲ្យណែអាដើមចាស់នេះវាងាប់ហ្នឹងគឺក៏វាអត់ទៅណាដែរវានៅក្នុងហ្នឹងអញ្ចឹងនៅពេលដែលយើងយកកូនថ្មីមកជួសគឺវាមកស៊ីដដែល បាទបង បាទវាធ្វើឲ្យអាកូនថ្មីដែលយើងជួសហ្នឹងគឺងាប់ដដែលអញ្ចឹងដើម្បីកម្ចាត់អាបញ្ហាហ្នឹងគឺទី1ចិញ្ជ្រុំបាទដីជុំវិញហ្នឹងទៅហើយយកកបោកសិកម្មយកមករោយបាទចន្លោះកន្លះគីឡូទៅ1គីឡូហើយនឹងអាចដាក់ថ្នាំកាឌាដើម្បីសម្លាប់វាទៅ បាទបង ហើយជាពិសេសគឺពពួក humic ឬក៏ formic acid ដែលវាមាននៅក្នុងទឹកខ្មេះឈើហ្នឹងយកមកសោចមកយើងលាយទឹកយកមកសោចទៅផ្អាប់ទុកកន្លះខែមួយខែហើយចាំយកកូនថ្មីមកជួសបាទបើមានជីយើងយកជីមកទ្រាប់បាតតិចទៅដើម្បីឲ្យវាលូតកាន់តែខ្លាំងណា បាទ បាទ ជីយើងដាក់រួមបរិមាណប៉ុន្មានបងដាក់អស់ ជីចន្លោះ1គីឡូទៅកន្លះគីឡូ បាទ ទៀបបំផុត3ខាំ បាទ បាទដើម្បីកុំឲ្យកូនថ្មីហ្នឹងវាក្រិនឬក៏យើងហៅថាវាបាក់ទឹកដោះណា បាទ នៅពេលដែលវាមានសារធាតុចិញ្ចឹមឬវាដើរគឺវាលូតឡើងហ្មង។